អើយអាលុយចុងក្រោយអញ្ចឹងឆ្ងាញ់ណាស់បងអូនអាណិតគាត់ទៅបងមិនខំគាត់រត់យើងអស់លុយមែនណាតែយើងនៅសល់ភីសាញ៉ាំមួយពេលទៀតណាតែមកជីវិតគាត់នោះដឹងដែរបានញ៉ាំភីសាអត់ទេបង មែនតើអូនឥឡូវបងញ៉ាំតែម្ដុំបានហើយសល់ប៉ុន្មានខ្ចប់ឲ្យគាត់ហ្មងអញ្ចឹង ហ្នឹងហើយបងធ្វើបុណ្យអញ្ចឹងក៏សប្បាយចិត្តមួយយ៉ាងដែរ បងបាយឃ្លានមែន ហ្នឹងហើយបងខ្ញុំឃ្លានបងអត់ទៅមកបាយទាំងពីម្សិល ហើយបងរងថ្ងៃមានបន្ទុកគ្រួសារអត់ហ្នឹង មានតែបងត្រូវចិញ្ចឹមប្រពន្ធហើយកូនហើយក្មួយនៅស្រុកនោះម៉ែរត់ចោលដល់យកមកចិញ្ចឹមនៅពេញទៀតបង អូពុទ្ធោអើយពិបាកអញ្ចឹងហើយនៅមានបន្ទុកច្រើនទៀតរណែងឃើញអត់តែឥឡូវបងបាយឃ្លានណាខ្ញុំជូនភីសាបាយញ៉ាំ អត់អីទេបង ថាយកទៅបងខ្មែរដូចគ្នាតើខ្មែរជួយខ្មែរខ្ញុំក៏ខ្មែរបងក៏ខ្មែរយើងជួយគ្នាបង បាយទុកហូបនេះឆ្អែតទេបង ថាយកទៅ អូអត់យកបងខ្ញុំអត់ដឹងបាយកំងរសជាតិអីផងបងផនខ្ញុំកំងចិត្តបានណាបងរសជាតិគ្រឿងសមុទ្រហើយមានហត់ដកពតជុំវិញអាហ្នឹងមកខ្ញុំញ៉ាំរាល់ដងបងឥឡូវផនខ្ញុំកំងបានណាបងហើយមិនទៅណាបងប្រយ័ត្នយកទៅញ៉ាំមួយពុន អូនថ្ងៃត្រង់មកណៃញ៉ាំនេះ អីញ៉ាំអីទៀតភីសាមិញហ្នឹងលុយចុងក្រោយយើងអី នេះអាប៉ែកយើងឃើញនៅហាងភីសាមិញតា អឺមែនតាអឺនៅក្នុងបរិយយើងទៀត នៅក្នុងបុរីស្អីគេបើនៅក្នុងបុរីយើងនៅក្រៅបុរីតា យើងនៅគៀនលបងគេដែរតាអូតែវិឡាមែនតាមែន ហ្នឹងហើយ អូទៅមើលមើលទៅមើលមើល នេះផ្ទះហ្នឹងឯងអូន អូយពុទ្ធោអាណិតគេភ្លេចអាណិតខ្លួនឯងនេះ ម៉ែផ្ទះគេឡើងអែម អូយគេបង អូណាខ្ញុំមកមើលម៉ូតផ្ទះអ្វីហ្នឹងណាឃើញម៉ូតផ្ទះអ្វីស្អាតនេះ អូផ្ទះរបស់ខ្ញុំហ្នឹងគេហៅថា Garden Link Villa បងមកឲ្យចង់ទិញទិញឲ្យហើយបងសតតែពីរផ្ទះចុងក្រោយបងប្រយ័ត្ននេះអត់តាន់គេ សល់ពីរផ្ទះចុងក្រោយហ៎សម្រាប់លោកអ្នកដែលស្រឡាញ់ការរស់នៅបែបទំនើបជាមួយនឹងបរិយាកាសពណ៌បៃតងនិងផាសុកភាពបែបនេះកុំឲ្យឱកាសល្អមួយនេះរំលងផុតទៅអសោះ Garden Link Villa នៅក្នុងគម្រោងបរិយដ៏អាណាចក្រនេះមានរចនាបថបែបសាមញ្ញស្រស់ស្អាតនិងទាន់សម័យមានសួនច្បារឯកជននិងពន្លឺធម្មជាតិចូលផ្ទះយើងគ្រប់គ្រាន់ហ្មងសំណង់គេធ្វើចិត្តរួចរាល់ណាបងប្អូនផ្ទះក៏មានប្លង់រឹងស្រាប់ហើយធានាសុវត្ថិភាព100%ដើម្បីអបអរបុណ្យចូលឆ្នាំខ្មែរនេះគម្រោងបរិយដ៏អាណាចក្រមានការបញ្ចុះតម្លៃរហូតដល់70000ដុល្លារបងប្អូនហើយគម្រោងបរិយដ៏អាណាចក្រមានផ្ទះជាច្រើនប្រភេទមានដូចជាផ្ទះអាជីវកម្មវិឡាភ្លោះវិឡាទោលហើយបងប្អូនទិញផ្ទះកាន់តែធំបញ្ចុះតម្លៃកាន់តែច្រើនទីតាំងគម្រោងយើងហ៎បងប្អូនងាយស្រួលរកហើយទីតាំងផ្លូវអត់កកស្ទះទៀតបងប្អូនជិះពី Eon 2មកចំណាយពេលតែ15នាទីទេហើយបើជិះពី Walk Street ចំណាយពេល25នាទីគឺដល់គម្រោងបរិយដ៏អាណាចក្រយើងហ្មង